បុរសនឹងជាបង្គោលនៃគ្រួសារណា ជាបង្គោលនៃគ្រួសារ ជាមលុបដ៏ត្រជាក់សម្រាប់ឧត្តមភរិយា។ បងប្រុសត្រូវគិតថា ប្រពន្ធណាគ្នាហាក់បីដូចជាបងស្រីណា ហើយការរស់នៅជាមួយគ្នាណា ពេលគាត់ខុសឆ្គង ចាត់ទុកគាត់ដូចជាបងស្រីណា ដែលគាត់នៅមានវ័យក្មេង ហើយឲ្យតម្លៃគាត់ដូចជាម្ដាយណា ឲ្យតម្លៃគាត់ដូចជាម្ដាយ លើកមុខគាត់ជាភរិយាណា។ មានន័យថា ពេលគាត់ខុសឆ្គង យើងប្រកាន់ចិត្តថាគាត់ដូចជាប្អូនស្រីណា ដែលមានវ័យក្មេង ដែលយើងត្រូវតែនិយាយពាក្យសម្ដីពីរោះទៅកាន់គាត់ ទោះបីគាត់ខុសដោយកាយក្តី ដោយវិចារក្តី ដោយចិត្តក្តី ដែលយើងត្រូវអនុគ្រោះចឹង ក្នុងនាមយើងជាប្តី។ តិចទៀតនិយាយខាងភរិយា លើនិយាយខាងប្តីតិចសិនបង។ ហើយត្រូវឲ្យតម្លៃគាត់ពេញមុខជាភរិយាណា ហើយគោរពគាត់ដូចជាម្ដាយណា តាំងចិត្តថាភរិយាខ្ញុំដូចជាទេពធីតា ឬជាផ្កាដែលរីកក្នុងចិត្តខ្ញុំ អត់ចេះសពូន។ បាទ កាលណាបុរសជាស្វាមីមានលក្ខណៈទាំងនេះនៅក្នុងចិត្ត រស់នៅជាមួយគ្នាសុខហ៎ញោម។ បាទ សុខហ៎។ អាម៉េចទៅដែលថាយើងអនុគ្រោះគាត់ពេលដែលគាត់ខុស ឧបមាដូចប្អូនស្រី ធម្មតាបុរសក្តី ស្ត្រីក្តី ដែលជាបងគេ ពេលដែលម្ដាយឪពុកអត់នៅផ្ទះណា យើងនៅជាមួយប្អូន គាត់បន្ទុកបដាក់ឲ្យយើងថែរក្សាប្អូនយ៉ាងណា បន្ទាប់ពីម្ដាយពីឪពុកទំនុកបំរុងប្អូនយ៉ាងណាណា ប្អូនខុសឆ្គងអីយ៉ាងណា យើងទូមាន យើងព្រៀនបដៅ យើងណែនាំណា យើងដឹក យើងអូស យើងទាញប្អូននឹងឲ្យដើរតាមកន្លង បន្ទាប់ពីម្ដាយឪពុកយ៉ាងណា ភរិយាយើងពេលគាត់ខុស យើងតាំងចិត្តអញ្ចឹង។ បាទ កុំខឹងដៃយកដៃ ខឹងជើងយកជើង។ បាទ ប្អូនចំណាំរូបមន្តលោកគ្រូតែពីរឯងងាយ ពេលមានបញ្ហាខាងបុរសត្រូវតាំងចិត្តថាណា ខឹងបណ្ណាក៏ដោយ គឺអត់ប្រើហិង្សា ខាងស្ត្រីខឹងបណ្ណាក៏ដោយ គឺអត់និយាយជីកឬជីកគល់រកហេតុរកផលច្រើន ព្រោះធម្មតាស្ត្រីចូលចិត្តណាសួរជីកឬជីកគល់ច្រើនណា រកហេតុរកផល ចង់ឈ្នះចង់ចាញ់ ព្រោះហើយខាងបរោះច្រើនហិង្សា។ អញ្ចឹងយើងប្រកាន់ចិត្តតែខាងបរោះខឹងបណ្ណា យើងអត់មានហិង្សាសម្រាប់ភរិយា សម្រាប់កូនប្រពន្ធ សម្រាប់គ្រួសារ ហើយខាងស្ត្រីយើងមានបញ្ហា យើងកុំជីជីកឬជីកគល់ច្រើន សួរនាំច្រើន ដេញដោលច្រើន នឹងសុខ សុខណា។ ហើយនិយាយយ៉ាងនេះ យើងចាប់ផ្ដើមឡើងនិយាយតែម្ដង ព្រោះពេលវេលាយើងដូចមិនវែងឆ្ងាយទេ មិនបាច់សំណេះសំណាលអីច្រើនទេណាយាយណា អឺមិនជាវែងទេ ហើយយ៉ាងច្រើន 20 នាទីឯហ្នឹង។ អញ្ចឹងយើងនិយាយពីលក្ខណៈសំខាន់សំខាន់ ហើយយើងនិយាយយ៉ាងហ្នឹង មិនមែនមានន័យថាពេលប្អូនទាំងពីរការហើយទៅយើងមានបញ្ហាទេ តែយើងដាក់ថ្នាំបង្ការទុកឲ្យហើយ នៅពេលដែលវាមានបញ្ហា យើងដឹងពីវិធីក្នុងការរងាប់ផ្លូវចិត្តយើង ក្នុងការដោះស្រាយបញ្ហាធ្វើម៉េចដើម្បីមានសុភមង្គល។ និយាយទៅមិនអស់ទេ អញ្ចឹងបានយកសភៅនេះមក នោះអាសភៅក្រោយនោះ អាហ្នឹងនិយាយពីសុភមង្គលគ្រួសារ មានលក្ខណៈ 33 ចំណុចណា 33 ចំណុចហ្នឹង តាំងពីចំណុចទី 1 រហូតដល់ចំណុចទី 33 ហ្នឹង មានន័យថាជាហេតុនាំឲ្យយើងរស់នៅជាមួយគ្នាមានសេចក្តីសុខក្នុងគ្រួសារ។ ជាងយកសភៅហ្នឹងទៅមើល ហើយយើងអនុវត្តទៅ យើងអានតាំងពីចំណុចទី 1 រហូតដល់ចំណុចទី 33 ណា តើត្រូវធ្វើអីខ្លះ អនុវត្តដូចម្ដេចខ្លះ ទើបជាហេតុនាំឲ្យមានសេចក្តីសុខសុភមង្គល។ បាទ អញ្ចឹងពេលណាគាត់ខុសណា តាំងចិត្តណាអនុគ្រោះគាត់ដូចជាប្អូនណា ដូចជាប្អូន ហើយលើកតម្លៃគាត់ជាភរិយាពេញមុខណា។ គ្រួសារខ្លះអញ្ចឹងណា ឆ្លោះគ្នាក៏ដោយសាររឿងអញ្ចឹងដែរ ឧបមាថាទៅកម្មវិធីជប់លៀង ឬទៅកម្មវិធីតូចធំអី ទៅតែប្តីបង ទៅបាត់ប្រពន្ធនៅតែចក្រានជើងឆ្នាំងណា មកដល់ផ្ទះមាត់តូចមាត់ធំទៀតបង ម្ល៉េះហើយអារម្មណ៍របស់គាត់នឹងចេះតែមានណាអាភាពធុញថប់នឿយណាយក្នុងគ្រួសារនឹងកាន់តែច្រើនទៅច្រើនទៅ ហើយពាក្យសម្ដីយើងជាបុរសនឹងមិនសូវផ្អែមល្ហែមចំពោះគាត់ទៀតណា មិនសូវមានភាពកក់ក្ដៅ ទៅរវល់រឿងកិច្ចការផ្ទះផង កូនចៅផងណា កាន់តែច្រើនទៅណា ភ្ញៀវមកលេងផ្ទះទៅ ត្រូវមាត់មុខភ្ញៀវទៀតជួនកាលណា នឹងធ្វើឲ្យណាស្ត្រីជាភរិយានឹងមានលក្ខណៈមួយណា កាន់តែឃ្លាតឆ្ងាយពីគ្រួសារ កាន់តែឃ្លាតឆ្ងាយពីប្តីណា។ អញ្ចឹងពេលដែលភ្ញៀវមកលេងផ្ទះ ត្រូវលើកតម្លៃ នេះជាភរិយាខ្ញុំ នេះជាកូនខ្ញុំ ឬពេលតនេយើងទៅជប់លៀង គាត់តនេដែរ នាំគាត់ណា ប្រាប់គាត់ឲ្យស្លៀកពាក់ស្អាតបាតទៅ ហើយនាំគាត់ទៅកម្មវិធីណា ជួបជុំមិត្តភ័ក្តិនៅក្នុងកៅអីហ្នឹង លើកមុខណា នេះជាភរិយាខ្ញុំណា ហើយគេតសើតែអីខ្ញុំមិនដែលបានឃើញភរិយាឯងសោះណា ហើយថ្ងៃហ្នឹងបាននាំភរិយាមកក៏ស្អាតអីស្អាតម្លេះ និយាយពីមកវិញដឹងតែមន់ស្ងោហើយប្តីណា អឺណាសบายចិត្តណាស់ ឃើញទេ? អាហ្នឹងបានចាស់បុរាណលោកថាឲ្យតម្លៃប្រពន្ធណាជាស្ត្រីជាភរិយាពេញមុខ បើអត់លាក់កំបាំងណា មានកម្មវិធីធំតូចដែលយើងគួរតែអាចនាំគាត់ទៅបាន គួរនាំគាត់ទៅណា លើកមុខភរិយាណា ភ្ញៀវមកលេងផ្ទះក៏ត្រូវលើកមុខភរិយា ណាស្ត្រីនៅផ្ទះហ្នឹងមិនមែនដូចជំនាន់ចាស់ពីដើមយើងប្រើពាក្យថាស្ត្រីបង្វិលចង្ក្រានមិនជុំអ្វីនៅលើបុរសមិនមែនទេសម័យនេះស្ត្រីយើងបើអត់ធ្វើការនៅជាមួយគេមិនបានទេណាត្រូវធ្វើការមានសិទ្ធិស្មើគ្នាណាហើយការងារមានលក្ខណៈដូចគ្នាបើកុំប្រកាន់ការងារប្រុសកុំប្រកាន់ការងារស្រីអាហ្នឹងក៏អាចរស់នៅជាមួយគ្នាមានសេចក្តីសុខដែរហើយតែប្រកាន់ការងារតួនាទីក៏នៅមិនសូវសុខជាមួយគ្នាដែរណាអញ្ចឹងខ្លីៗយើងលើកមកគាត់ឲ្យពេញជាភរិយាចំណុចមួយទៀតពិសេសណាស់យើងគោរពគាត់ដូចជាម្ដាយស្ត្រីគោរពគាត់ដូចជាឪពុកបងមនុស្សកាលណាមានលក្ខណៈគោរពកោតខ្លាចឲ្យតម្លៃគ្នានៅជាមួយគ្នាសុខណាកុំខឹងឡើងអាមឹងឯងអញណានាងប្អូនខ្ញុំឯងប្អូនខ្ញុំឯងរៀនតិចជាងខ្ញុំខ្ញុំរៀនច្រើនជាងឯងឯងក្រជាងអញអញមានជាងឯងបងអានឹងនៅអត់សុខទេតោះណាបងតន់ប៉ុន្តែមើលទៅលក្ខណៈសម្បត្តិទាំងរូបសម្បត្តិវិជាសម្បត្តិក៏បែបមិនក្រោមគ្នាដែរបងអូនស្រីនេះមិនធម្មតាទេឆ្លាតណាស់ភ្នែកនេះលុយបានប្រមាណមកក្តាប់ទុកទាំងអស់ហើយនេះបងហើយខាងបុរសនេះស្លូតបូតរំទុំសភាពណាមនុស្សណាចឹងមានលក្ខណៈវិសេសល្អរៀងខ្លួនបងល្អណាស់ទាំងរូបសម្បត្តិទាំងចរិយាសម្បត្តិចិត្តសម្បត្តិញាតសម្បត្តិក៏សម្បូរវិជាសម្បត្តិក៏ចម្រើនយុះសម្បត្តិក្នុងគ្រួសារក៏មានលក្ខណៈតកូលពងពោះឧត្តមប្រសើរទាំងសងខាងចឹងយើងរក្សាពូជយើងថែរក្សាតម្លៃគ្រួសារយើងចង់មានសេចក្តីសុខនៃយើងរស់នៅជាមួយគ្នាដបងយើងមិនដឹងថាកក់ក្ដៅការរស់នៅជាមួយគ្នាដូចម៉េចដូចចៅគាត់និយាយមិញចឹងណាយើងថ្មីសតមិនដឹងថាត្រូវធ្វើម៉េចទេបាទអ្នកនិយាយនេះថ្មីជាងបងអូនទៅទៀតបងហ្នឹងហើយអត់តាន់ដឹងអីសោះប៉ុន្តែគ្រាន់តែធ្លាប់រៀនធ្លាប់សូត្រទៅហើយអត់ធ្លាប់អនុវត្តជីវិតផ្ទាល់ជាគូស្វាមីភរិយាទេប៉ុន្តែពេលដែលនិយាយទៅគេយកទៅរស់នៅអនុវត្តតាមយើងទៅគេជាអ្នកអនុវត្តជំនួសចឹងគេបានសុខទៅយើងយកអាទ្រឹស្ដីទាំងអស់ហ្នឹងមកអនុវត្តណាអប់រំបន្តទៅវាចម្រើនប្រយោជន៍បងណាចឹងមើលមេដាបៃតាយើងទៀតណាចំណុចពិសេសណាបើយើងអត់តន់ចេះរស់នៅយើងមើលចំណុចមេដាបៃតាយើងបងតើប៉ាហើយម៉ាក់នៅជាមួយគ្នាណាបានជាកូនពូនជាចៅតាំងពីក្មេងរហូតទល់គ្នាចំណាស់នេះតើប៉ាម៉ាក់ខ្ញុំក៏រស់នៅជាមួយគ្នាយ៉ាងម៉េចតាំងពីការមកម៉ាក់ខ្ញុំប៉ាខ្ញុំមិនដែលទាស់គ្នាទេឬក៏មិនទាស់គ្នាដែរមានមាត់តូចមាត់ធំជារឿងធម្មតាចាននៅក្នុងរាវដាក់កងតកិច្ចបងណាមនុស្សយើងរស់នៅជាមួយគ្នាចាប់ពី2នាក់ឡើងទៅមិនថាបងប្អូនបកើតឲ្យតែចាប់ពី2នាក់ឡើងទៅដឹងតែបញ្ហាត្រូវតែមានមែនទេញោមណាមិនថាបងប្អូនបកើតឬអ្នកដតីទេចំណាំអញ្ចឹងហើយសភៅលោកគ្រូអាក្រោយទៅសេអាពណ៌ខៀវដំណោះស្រាយបញ្ហាជីវិតហ្នឹងមានបញ្ជាក់ត្រង់ចំណុចខាងដើមហ្នឹងថាដែលឲ្យឈ្មោះថាជីវិតទៅបានណាវាតល់តែផ្សំគ្រប់រសជាតិឧបមាដូចជាសម្លម្ជូរមួយឆ្នាំងអញ្ចឹងដែលឲ្យឈ្មោះថាសម្លម្ជូរមួយឆ្នាំងទៅបានតើគេផ្សំដោយអីខ្លះបងប្អូនស្រីមើលសំឧបមាថាសម្លម្ជូរតិចទៀតការហើយស្លម្ជូរហ្នឹងឲ្យប្តីឧទាហរណ៍ថាម្ជូរតកួនសាច់គោអញ្ចឹងឆ្អឹងជំនីជ្រូកអញ្ចឹងទៅគេផ្សំដោយអីខ្លះដែលបានតែម្ជូរគ្រឿងមួយឆ្នាំងហ្នឹងគេផ្សំអីខ្លះហ៎មានសាច់គោមានអីទៀតគ្រឿងហ្នឹងមានអីខ្លះណាគ្រឿងហ្នឹងមករាប់លោករាប់ដូចលឿនជាងរនឹកអញ្ចឹងដូចសង្ស័យអញ្ចេះទេដឹងហ៎ញោមគ្រឿងបុកនឹងមានតាំងពីគុលស្ក្រីមានតាំងពីល្មៀតមានតាំងពីម្ទេសណាមានតាំងពីស្លឹកក្រូចណាស្លឹកក្រូចហ្នឹងបើយើងអាលីងវាដុតកម្លោតវាតិចទៀតវាឈ្ងុយអាហ្នឹងយើងដាក់ទៅហើយនឹងអាបុកផ្ទាល់ស្រស់នេះក៏បានដែរដាក់ចូលគ្នាទៅបុកបញ្ចូលគ្នាគ្រឿងបុកហ្នឹងមានគ្រឿងបុកយើងមិនបាច់រៀបរាប់វាច្រើនណាស់ហើយមានតាំងពីបន្លែមានតាំងពីសាច់មានតាំងពីម្ជូរយើងចូលចិត្តសដានដាក់សដានទៅចូលចិត្ត7ទុំដាក់7ទុំទៅប៉ុន្តែម្ជូរគ្រឿងហ្នឹងបើ7ទុំបានវាឆ្ងាញ់អញ្ចឹង7ទុំទៅទីហោអញ្ចឹងណាប៉ុន្តែវាផ្សំចូលគ្នាគ្រប់រសជាតិមានតាំងពីប្រហុកមានតាំងពីទឹកត្រីមានតាំងពីស្ករមានតាំងពីប៊ីចេងគ្រប់សពទាំងអស់មានតាំងពីសាច់មានតាំងពីបន្លែមានតាំងពីគ្រឿងបុកគ្រប់សពលាយបញ្ចូលគ្នាទាំងអស់ហ្នឹងរួចយើងស្លដាំឲ្យឆ្អិនទៅគេភ្លក់ទៅមានលក្ខណៈថាជាម្ជូរគ្រឿងបានគេសន្មត់ទទួលទានថាជាម្ជូរគ្រឿងទៅបានវាផ្សំគ្រប់រសជាតិក្នុងមួយឆ្នាំងហ្នឹងដែលឲ្យឈ្មោះថាម្ជូរទៅបានយ៉ាងណាលោកគ្រូចង់លើកនេះមានន័យថាដំណើរជីវិតរបស់យើងគ្រប់គ្នាដូចសម្លម្ជូរហ្នឹងចឹងដែលឲ្យឈ្មោះថាជីវិតអត់មានអ្នកណាសើចរហូតទេហើយក៏អត់មានអ្នកណាញញឹមរហូតសុខរហូតដែរមានសើចមានយំមានសុខមានទុក្ខមានជួបជុំមានព្រាត់ប្រាសមានប្រសើរមាននិន្ទាមានចំណែនមានប្រច័នមានជ្រាននេះជារឿងធម្មតាវាលាយបញ្ចូលគ្នាមានសើចមានយំមានគ្រប់រសជាតិ ទើបឲ្យឈ្មោះហៅថាជីវិតអត់មានជីវិតអ្នកណាកើតមកផ្អែមរហូតទេមែនទេញោមស្រីអត់ដែលផ្អែមរហូតទេវាមានជូរចត់វាមានជួបជុំវាមានសើចមានយំមានសบายចិត្តមានមិនសូវសบายចិត្តមានគេទៅសើមានគេនិន្ទាផ្សំចូលគ្នាទាំងអស់បានគេឲ្យឈ្មោះថាជីវិតដូចសម្លមួយឆ្នាំងអញ្ចឹង ចឹងយើងកុំគិតមើលគ្រួសារយើងបងប្អូនខ្លះជាសម្លឹងមើលតូចចិត្តលោកគ្រូហើយមើលតែប្តីគេល្អណាហើយប្តីគេកូន3គេនៅតែផ្អែមល្ហែមជាមួយប្រពន្ធគេនៅតែអូននៃប្តីកណាវិញហេចេះមួយចុះពីរណាគាត់រៀបរាប់ប្រាប់ទៅគាត់ថាមិនសូវល្អោកល្អឿនដូចគ្រួសារគេសោះបាទអាត្មាថាបងបើចង់មានសុភមង្គលយើងក៏មើលតែភ្លើងក៏មើលតែពន្លឺបងដែលចេញមកពីក្រៅផ្ទះគេត្រូវយល់អំពីហេតុដែលគេបានពន្លឺដែលចេញពីក្រៅផ្ទះគេនឹងផងមានន័យតែភ្លើងឆេះផ្ទះអ្នកណាភ្លឺផ្ទះអ្នកហ្នឹងមែនទេអាខាងក្រៅគេឲ្យញឹមមែនគេល្អោកល្អឿនមែនប៉ុន្តែសាច់រឿងខាងក្នុងរបស់គេមិនដឹងរឿងអីខ្លះយើងមិនដឹងចឹងកុំយកគ្រួសារគេមកប្រៀបនឹងគ្រួសារគេយើងអខាងបរោះក្តីខាងស្ត្រីក្តីត្រូវគិតថាជីវិតយើងចង់ឲ្យមានសេចក្តីសុខដូចគេយើងរៀនកែច្នៃយើងលួចពីគេតើគេធ្វើម៉េចមានសេចក្តីសុខគេមានអធិស្ឋានគ្នាយ៉ាងម៉េចណាគេអត់អោនលើកលែងជាមួយគ្នាយ៉ាងម៉េចការរស់នៅជាមួយគ្នានឹងគេត្រូវបដិបត្តិយ៉ាងម៉េចយ៉ាងម៉េចយើងរៀនអនុវត្តតាមគេយើងមានសេចក្តីសុខប៉ុន្តែកុំយករឿងគេមកប្រៀបធៀបឧបមាដូចរូបសម្បត្តិអញ្ចឹងជាហេតុនាំឲ្យយើងនៅជាមួយគ្នាអត់បានអេអញមើលទៅប្រពន្ធអញកូនតែមួយប៉ុន្តែមើលដូចមិនយល់បងណាកាលកំមុំមើលអញស្អាតដល់ទៅពេលកូនមួយដូចខកខ្លួនយកហួសអញ្ចឹងណាទីហោមិនមែនបងនាងនេះទេណាណីនោះទេបងអហើយខាងស្ត្រីគិតចឹងដែរហើយក្នុងចិត្តហ្នឹងគិតមើលទៅប្រពន្ធគេកូន3បាត់ដូចនៅតែស្អាតមើលប្រពន្ធអញទៅមកកូនមួយដូចកគិកក្រក់មើលដូចមិនយល់ទីហោអញ្ចឹងណាអាហ្នឹងក៏នៅជាមួយគ្នាអត់សុខដែរកុំយកអ្នកដតីមកប្រៀបនឹងប្តីនឹងប្រពន្ធយើងណអាចចំណុចទី4លោកគ្រូនិយាយមិញថាបន្ទាប់ពីគោរពឲ្យតម្លៃគាត់ដូចម្ដាយដូចឪពុកឲ្យតម្លៃគ្នាគោរពគ្នាអ្នកណាប្អូនក៏ដោយអ្នកណាបងក៏ដោយអ្នកណារៀនតិចជាងច្រើនជាងមានជាងក្រជាងក៏ដោយគោរពឲ្យតម្លៃណាគ្នាទៅវិញទៅមកអានឹងបានរស់នៅជាមួយគ្នាបានសុខគោរពទាំងពីកាយវិការតាំងពីពាក្យសម្ដីតាំងពីផ្លូវចិត្តអាផ្លូវចិត្តនឹងដូចគ្នាបងណាផ្លូវចិត្តនឹងសំខាន់ណាស់ត្រូវតែស្មោះត្រង់កុំកន្លងចិត្តគ្នាកុំកន្លងចិត្តគ្នាអានឹងបានរស់នៅជាមួយគ្នាបានសេចក្តីសុខបើបានសេចក្តីសុខចង់បំផុតដែលអាត្មាបញ្ជាក់ថាតាំងចិត្តប្តីយើងដូចទេវបុត្រហើយបុរសជាប្តីតាំងចិត្តស្ត្រីជាភរិយាដូចទេពធីតារីកក្នុងចិត្តយើងអត់ដែលចេះរួយសោះព្រោះអត់ដែលចេះសពូនទេប្រពន្ធខ្ញុំនៅតែស្អាតណាប្តីខ្ញុំនៅតែល្អអាំផងអាមិនទៅបើតោះតែមេក្រូអាត្មាមួយហ្នឹងបងតិចទៀតចប់ចប់ឡើយត្រូវតាំងចិត្តអញ្ចឹងបើតាំងចិត្តអញ្ចឹងណាគ្មានអ្នកណាល្អជាងប្តីខ្ញុំប្រពន្ធខ្ញុំទេណាក្នុងចិត្តយើងណាហើយសំខាន់ណាស់បងអូនរឿងភាកច្រើនកើតចេញមកពីអីញោមស្រីមើលដឹងខ្លួនយើងណារឿងភាកច្រើនកើតចេញពីអីមកបង្រៀនកូនមួយម៉ាត់មើលបងរឿងកើតឡើងភាកច្រើនគឺគ្មានអីក្រៅពីរោគប្រច័នទេស្ត្រីយើងណាហីស្ត្រីយើងបងហ្នឹងហើយអត់មានអីជាងរោគប្រច័នហ្នឹងទេបងហើយសំណួរសួរតាហេតុអីបានស្ត្រីចូលចិត្តប្រច័នចម្លើយឆ្លើយយ៉ាងខ្លីបងអូនប្រុសគឺមកពីស្រឡាញ់បើអត់ស្រឡាញ់អត់ប្រច័នទេមែនទេយាយបងចឹងបងអូនត្រូវចាំក្នុងចិត្តថាបើប្រពន្ធខ្ញុំកាន់តែរករឿងណាកាន់តែប្រច័នមានន័យថាតសើលើកទឹកចិត្តគាត់ទៅញឹមដាក់គាត់ទៅកំខឹងគាត់មានន័យថាគាត់ស្រឡាញ់អញហើយបានគាត់ខំប្រឹងរករឿងអញខំប្រឹងប្រច័នបើគាត់អត់ខ្វល់ជាមួយយើងឯងទៅណាទៅអាហ្នឹងមិនសូវស្រួលទេមែនទេបងអូនចំណាំទុកណាប៉ុន្តែខ្លះដល់គេខ្វល់គេយកចិត្តទុកដាក់ទៅឯងមកមិនរវល់ជាមួយគេដែរគេក៏ហីទៅអាហ្នឹងទៅរឿងមួយផ្សេងទៀតណាហ្នឹងចឹងណាអញ្ចឹងធម្មតាទេស្ត្រីណាបងតែគាត់ស្រឡាញ់របស់អីហើយគាត់ណាយកចិត្តទុកដាក់ថែរក្សាការពាររបស់ហ្នឹងហើយអញ្ចឹងយើងត្រូវយល់ចិត្តគាត់ជាភរិយាដូចគ្នាយល់ចិត្តអារម្មណ៍ស្វាមីរបស់យើងយល់អារម្មណ៍មនុស្សប្រុសមានន័យថាបើមានបញ្ហាអីគាត់ទៅមកពីធ្វើការហត់នឿយបាក់ញើសណាហូរញើសអីហ្នឹងយើងកុំអាលសួរនាំអីហ្នឹងហើយដាំបាយរៀបចំតួនាទីយើងជាភរិយាឲ្យតែរួចចប់សពគ្រប់ទៅដល់ម៉ោងរៀបបាយឲ្យគាត់រៀបទឹកឲ្យគាត់ណាមិនទេអាមេក្រូអាំផងណាដល់ម៉ោងរៀបបាយរៀបទឹកសម្រាប់គាត់បងណាខឹងរឿងអន់ចិត្តពីរឿងពីណាមកក៏ដោយទុកមកដុំបងហ្នឹងអារម្មណ៍មនុស្សប្រុសណាអាត្មាប្រុសដែរបងពេលទៅមកពីហត់នឿយពីធ្វើការពីអស់កម្លាំងពីហេវពីហត់អត់បានសម្រាកអីហ្នឹងយើងការរឿងអន់ចិត្តរឿងអីទុកមកដុំសិនបងបំពេញតួនាទីយើងជាភរិយារៀបចំកិច្ចការណាដែលតួនាទីយើងធ្វើឲ្យគាត់ឲ្យអស់បងពេលវេលាដែលយើងត្រូវនិយាយល្អបំផុតគឺពេលវេលាដែលមនុស្សប្រុសងូតទឹកត្រជាក់សាច់ហើយហូបបាយឆ្អែតហើយណាពេលវេលាហ្នឹងជាពេលវេលាដែលយើងគួរនិយាយណាមានបញ្ហាអីរឿងត្រូវតែនិយាយបើកុំផ្ដុំទុកនេះលោកគ្រូធ្លាប់បញ្ជាក់ណាចំណុចសំខាន់បងអូនទាំងពីរចង់រស់នៅជាមួយគ្នារហូតមានបញ្ហាអីកុំយកមកទុកក្នុងចិត្តត្រូវយកមកនិយាយគ្នាតូចក៏ដោយធំក៏ដោយនិយាយគ្នានៅតុ ហើយមានបញ្ហាយើងដោះស្រាយគ្នាដោះស្រាយមិនចេញទេ រំលប់វាចោលទៅកុំយកមកទុកក្នុងចិត្តបន្តអាហ្នឹងបើយើងតាំងចិត្តថាយើងចង់រស់នៅជាមួយគ្នាបន្តហ្នឹងកុំចង់ជីកឬជីកគល់វែងឆ្ងាយណាបើរឿងហ្នឹងវាដោះមិនរួចទេទុកទៅណារំលត់វាចោលទៅកុំយកវាមករំលឹកឧបមាដូចតបៅយើងជាហើយណាហើយយើងចេះតែយកឈើឆ្កត់ទៅវាឈឺទៀតបងអញ្ចឹងមានន័យថាអ្វីដែលយើងនិយាយហើយដោះស្រាយហើយក៏បាត់ទៅយើងបំបត្តិវាចោលទៅកុំទុកវាទៀតណាអាហ្នឹងយើងមានសេចក្តីសុខហើយតើកាលណារឿងមានកើតឡើងហើយយើងអត់ព្រមនិយាយអត់ព្រមដោះស្រាយយើងចេះតែយកមកទុកក្នុងចិត្តយើងតិចម្ដងតិចម្ដងតិចម្ដងប្តីក៏យកមកទុកក្នុងចិត្តតិចម្ដងតិចម្ដងអំចិត្តរឿងអីចេះតែផ្ដុំទុកតិចម្ដងតិចម្ដងប្រពន្ធចេះតែផ្ដុំទុកតិចម្ដងតិចម្ដងពេលដែលរឿងហ្នឹងវាធំទៅដោះលែងចេញអានោះបងណាអ្នកណាមករងាប់ក៏រងាប់អត់បានដែរដោយសារអីឧបមាដូចភ្លើងនោះវាឆេះណាឆេះឆេះសោះអស់ហើយវាផ្ដុំឡើងម្ដងតិចម្ដងតិចវាឆេះកាន់តែធំហើយប៉ុន្តែបើសិនយើងមានបញ្ហាអីតិចតួចយើងដោះស្រាយគ្នាដោយសន្តិវិធីនិយាយគ្នាដោយពាក្យពិរោះពិសាគោរពឲ្យតម្លៃដោះស្រាយគ្នាហើយចប់កុំយករឿងហ្នឹងមករំលឹកទៀតណានឹងសុខគ្រួសារសុខនឹងយើងចំណាំអញ្ចឹងបងចំណាំអញ្ចឹងណាហើយអឺអាត្មានិយាយខាងដើមមិញចង់និយាយរឿងអីទេហ្នឹងណាបងប្រុសចំណុចមិនពិបាកទេដើម្បីឲ្យស្ត្រីជាភរិយាគាត់យល់ចិត្តយើងរស់នៅជាមួយគ្នាមានសេចក្តីសុខហ្នឹងណាបន្តិចបន្តិចហ្នឹងឯងឧបមាគាត់ធ្វើខ្លួនធម្មតាស្ត្រីធ្វើខ្លួនរៀងយូរអាខ្លះឆ្លោះគ្នាដោយសារតែរឿងប្រពន្ធធ្វើខ្លួនហ្នឹងទៀតណាតែមកអាត្មាថាលោកគ្រូហើយឆ្ងល់រឿងប្រពន្ធកណាមុនទៅចេញទៅណានោះពីធ្វើខ្លួន3 4ម៉ោងហើយដល់ប្រពន្ធធ្វើខ្លួនយូរចេញមកអត់មានតសើគ្នាសោះឯនេះខំប្រឹងគូចើមខំប្រឹងផាត់មុខលៀបមាត់ហ្នឹងដើម្បីអ្នកណាដើម្បីឲ្យប្តីអញមើលឲ្យប្តីអញតសើដល់ចេញមកហ្នឹងស្រាប់តែបែកគូដើរធ្វើខ្លួនយូរនោះយូរឯនេះតម្លាក់មុខចុះអន់ចិត្តទៀតឃើញទេអញ្ចឹងរឿងបន្តិចបន្តិចទេឧបមាគាត់ធ្វើខ្លួនប្រហែលម៉ោងធ្វើទៅឯងអង្គុយមើលនេះមើលនោះចឹងទៅចេញមកញញឹមដាក់ប្រពន្ធទៅសើយប្រពន្ធអញធ្វើខ្លួនទៅកាន់តែស្អាតកាន់តែល្អមើលទៅល្អណាស់ណាណាស្អាតដូចប្រពន្ធអញយកមកនិយាយពីអញញឹមហ្នឹងហើយសบายចិត្តណាស់បើពងអាហូបបាយវិញអាផ្លូវហ្នឹងបេះឲ្យប្តីអស់ហើយសុកចិត្តអង្គៀមចឹងណាឲ្យតែបានពាក្យហ្នឹងមកនិយាយគាត់សើចត្រូវរឿងគាត់បងវិសេសណាស់រឿងនៅបន្តិចបន្តិចហ្នឹងដែលជាហេតុនាំឲ្យមានសេចក្តីសុខក្នុងគ្រួសារហើយយើងអត់ចំណាយអីសោះណាចំណាយតកាយវិការពាក្យសម្ដីចិត្តគំនិតយើងចំពោះគ្នានឹងគ្នាមានសេចក្តីសុខបងមានសេចក្តីសុខបន្ថាដូចមែនតែនខ្ញុំបងហ្នឹងហើយបួសតាំងពី2ដល់10ឥឡូវ36ឆ្នាំថ្មីនេះបងណាអត់ទាន់ស្គាល់ជីវិតអាពាហ៍ពិពាហ៍អីទេហើយក៏មិនគិតថានឹងចង់ស្គាល់អីដែរអញ្ចឹងយើងនិយាយរឿងយើងនេះណាអញ្ចឹងវិធីនាំឲ្យមានសុភមង្គលមិនប្រមាទទេហើយរឿងធំបំផុតគឺអធិស្ឋានមិនប្រកាន់តួនាទីប្តីមិនប្រកាន់តួនាទីប្រពន្ធយើងមកពីធ្វើការវិញកិច្ចការខ្លះដែលយើងអាចជួយប្រពន្ធបានយើងជួយណាអានឹងក៏ជាហេតុនាំឲ្យឆ្លោះគ្នាដែរហ្នឹងមកពីធ្វើការវិញអាងតែបាយទឹកនំចំណីប្រពន្ធអ្នករៀបចំឯងមកដល់ផ្ទះហើយម៉ោងតនេះចាស់ខ្ញុំសុកចិត្តដេកយល់រឹងហើយថាឲ្យប្រពន្ធទៀតមិនដឹងធ្វើស្អីវិញអត់ទៅណាទៅណីនៅតែផ្ទះថ្មហ្នឹងបាយមិនទាន់បានស៊ីគេអាកាហ្នឹងជារឿងនាំឲ្យឆ្លោះគ្នាទៀតនៅបន្តិចបន្តិចហ្នឹងបងប៉ុន្តែបើយើងមកឃើញអញ្ចឹងហើយយើងជួយប្រពន្ធទៅត្រូវដាំស្លោបេះបន្លែទៅជួយកិច្ចការគ្នាកុំប្រកាន់តួនាទីហើយរឿងសំខាន់កុំកន្លងចិត្តគ្នាគោរពឲ្យតម្លៃគ្នាសង្គ្រោះញាតិឲ្យស្មើគ្នាហើយរឿងសង្គ្រោះញាតិក៏ជាហេតុនាំឲ្យឆ្លោះគ្នាដែរឧបមាខាងប្តីនេះចេះតែបងប្អូនខាងប្តីចេះតែមករឧទាហរណ៍ថាយើងមានថ្ងៃក្រោយនេះយើងរកស៊ីឡើងជាអុកញ៉ាអញ្ចឹងណាឡើងជាអុកញ៉ាមានលុយរាប់រយលានចឹងខាងប្តីឬក៏ខាងប្រពន្ធខាងណាមួយគ្នាវានៅក្របងអូនខាងប្តីចឹងទៅរៀងនៅក្រចឹងទៅចេះតែមករនេះរនោះចឹងទៅប្រពន្ធនឹងចេះតែមើលលើមើលក្រោមបំណាំគិតទុកក្នុងចិត្តតែមករតែខាងឯងខាងខ្ញុំអត់ដែលមករអីសោះអញ្ចឹងបានចាស់បុរាណលោកពោលថាត្រូវសង្គ្រោះញាតិឲ្យស្មើមានន័យថាបែងចែកទ្រព្យនឹងបើញាតិមករយើងបែងចែកឲ្យស្មើទៅហើយគិតថាដូចគ្រួសារតែមួយកុំគិតថាគ្រួសារប្តីកុំគិតថាគ្រួសារខ្ញុំស្រាប់តនេះបងគ្រួសារខ្ញុំទាំងអស់ប្តីក៏ឪខ្ញុំដែរឪខាងប្តីក៏ឪខ្ញុំម៉ាក់ខាងប្តីក៏ម៉ាក់ខ្ញុំប៉ាខ្ញុំក៏ប៉ាខ្ញុំម៉ាក់ខ្ញុំក៏ម៉ាក់ខ្ញុំគឺខ្លួនតែមួយជីវិតតែមួយហើយពេលហ្នឹងកុំបែងចែកខាងគាត់កុំបែងចែកខាងខ្ញុំកុំបែងចែកទ្រព្យខាងគាត់កុំបែងចែកទ្រព្យខាងខ្ញុំអាហ្នឹងរស់នៅជាមួយគ្នាសុខប្រកាន់ចិត្តអញ្ចឹងតនេះគឺគ្រួសារតែមួយចិត្តមួយថ្លើមមួយជីវិតមួយប្រកាន់គ្នាអញ្ចឹងប្រកាន់ចិត្តអញ្ចឹងរស់នៅជាមួយគ្នាសុខហើយតែកាលណាបែងចែកឪឯងឪអញម៉ែឯងម៉ែអញញាតឯងញាតអញអាហ្នឹងក៏សាឆ្លោះគ្នាដែរមិនសូវទៅគ្នាបានយូរទេតោះនេះខ្ញុំស្អីកុំប្រកាន់អញ្ចឹងដូចគ្រួសារខ្ញុំតែមួយខាងប៉ាខាងបងខាងប្តីខ្ញុំក៏ដូចខាងខ្ញុំក៏ដូចនៅតែជីវិតខ្ញុំជីវិតមួយរួមគ្នារួមសុខរួមទុក្ខកាន់ដៃគ្នាដំណើរព្រោះយើងកាន់ដៃគ្នាថ្ងៃនេះមិនមែនមួយថ្ងៃទេមួយជីវិតអញ្ចឹងយើងត្រូវមានលក្ខណៈពិសេសសម្រាប់គ្នាណាហើយនាំតែរឿងសบายចិត្តចូលក្នុងផ្ទះបងនាំរឿងណាក៏ដោយតែរឿងសบายចិត្តចូលក្នុងផ្ទះកុំនាំភ្លើងចាស់បុរាណលោកថាកុំនាំភ្លើងក្រៅចូលភ្លើងក្នុងឲ្យនាំភ្លើងក្នុងចេញទៅក្រៅហើយនាំណាសេចក្តីល្អតិចតិជុំចូលចេញចូលពីក្រៅចូលមកក្នុងផ្ទះវិញនាំគ្រឿងតិចចូលក្នុងផ្ទះនាំគ្រឿងក្តៅចេញពីក្នុងផ្ទះបងណាចេញទៅវិញយកតែអតិចមកបានហើយ ណានាំភ្លើងក្រៅនឹងឧបមាថាដើរទៅឮគេនិយាយដើមប្តីចឹងទៅណាអត់រឿងអីសោះហើយកុំឃើញប្តីនឹងថាកើតអីកើតអីគាត់តែគេថាមកដល់វិញរករឿងប្តីឆ្លុះប្តីចឹងទៅណាអាហ្នឹងគេហៅថានាំភ្លើងក្រៅចូលភ្លើងក្នុងអាហ្នឹងក៏ចាស់លោកហាមដែរណាបើអញ្ចឹងទេសរុបរួមមកនៅត្រង់អធិស្ឋានស្មោះត្រង់លើកលែងអត់ឱនគោរពឲ្យតម្លៃស្ដាប់តើនេះបងនឹងពីរនៅតំណឹងបងនៅតំណឹងធ្លាប់ស្ដាប់រឿងលោកគ្រូទេអាអត់អធិស្ឋាននឹងអត់សុខហើយខាតទាំងសងខាងបងប្រុសបែរធ្លាប់ស្ដាប់បងនិយាយពីប្តីប្រពន្ធពីរនាក់ស្រឡាញ់គ្នាអើយស្រឡាញ់ហើយរស់នៅការជាមួយគ្នាមានចំណងដៃកូនពីរនាក់ហើយស្រឡាញ់គ្នាណាស់មកលាតជើងតិចមកម៉ាក់ខិតមកជើងតិចមកបងបងហ្នឹងឲ្យកន្លែងគេធំតិចទៅព្រោះឯនេះមិនសូវចេះបត់ទេក្មេងៗនោះបងហ្នឹងហើយបើបត់អញ្ចឹងហ្នឹងមិនបានយូរទេកុំមកកន្លែងចង្អៀតលោកគ្រូបង្រៀនបត់ជើងទៀតបងប្រុសឥឡូវបង្រៀនប្រពន្ធដកជើងនោះចេញមកអាជើងអត់ទេដកអានោះចេញឲ្យផុតមកកំកងនោះអាជើងមួយខាងស្ដាំដកចេញឲ្យផុតកុំឆ្ងាយពេកគ្រាន់តែថាយើងកំកងទៅដាក់ចឹងអង្គុយកំកងលើជើងមួយទៀតអង្គុយប្រហែលម៉ោងក៏បានដែរហើយតើយើងអង្គុយកងលើជើងមួយទៀតមានន័យថាសម្ពាធឈាមហ្នឹងវារត់អត់ល្អវានាំឲ្យចុកអង្គុយអត់បានយូរទេអាហ្នឹងអញ្ចឹងណាអត់ពិបាកទេហើយឥឡូវស្ដាប់យើងអត់អធិស្ឋានអត់មានសេចក្តីសុខទេមានរឿងជាឧទាហរណ៍ច្រើនណាស់ប៉ុន្មានលើករឿងហ្នឹងព្រោះរឿងហ្នឹងញាតិញោមចង់ស្ដាប់ស្រឡាញ់គ្នាអើយស្រឡាញ់ល្អោកល្អឿនផ្អែមល្ហែមទៅណាទៅទាំងពីរទាំងគូទាំងគូអញ្ចឹងបងអាហ្នឹងបានចាស់លោកថាទៀតស្រឡាញ់ខ្លាំងស្អប់មិនស្អប់ខ្លាំងបងស្រឡាញ់កាន់តែខ្លាំងទុកកាន់តែខ្លាំងពេលណាមានបញ្ហាបែកព្រាត់ទៅនិយាយពីទឹកភ្នែកទឹកសបោអ្នកខ្លះចង់កលេបថ្នាំអញ្ចឹងទៅណាមកពីស្រឡាញ់ខ្លាំងពេកបងហ្នឹងហើយបើស្រឡាញ់ល្មមល្មមបែបមិនសូវអីទេហើយបើអត់ចេះស្រឡាញ់ដូចលោកអ្នកនិយាយហ្នឹងទៀតអត់អត់ចេះកៅទុកទៀតតោះនេះញោមហើយតែចេះស្រឡាញ់កៅទុកហ៎បងហ្នឹងហើយហើយដល់ស្រឡាញ់គ្នាណាស់ស្រាប់តែថ្ងៃមួយព្រលឹមឡើងប្តីជិះម៉ូតូចេញទៅធ្វើការមានអ្នកធ្វើការជាមួយគ្នាហ្នឹងជាស្ត្រីអ្នកនៅបុគ្គលិកធ្វើការជាមួយគ្នាហ្នឹងអីឯណាខាងហ្នឹងថ្ងៃហ្នឹងម៉ូតូវាខូចទៅអត់មានអីជិះអញ្ចឹងពឹងខាងប្តីឯណានឹកឃើញតាតេទៅអ្នកធ្វើការមួយគ្នាមកយកខ្ញុំផងហើយដល់ឯណានឹកឃើញថាមានតែស្អីព្រោះអ្នកធ្វើការជាមួយគ្នាចិត្តគាត់ហ្នឹងមិនមានក្បត់ប្រពន្ធឯណាអញ្ចឹងទៅយកធម្មតាអត់អីទេតែដប់គេឯនោះមកដល់ដប់ទៅប្រពន្ធឯណាចេញទៅផ្សារទិញមកហូបហើយដល់កលេទៅឃើញប្តីកំពុងតែដប់នាងណាពីក្រោយស្អាតតាប់អោបចកេះធម្មតាគ្នាស្ត្រីអង្គុយពីក្រោយអង្គុយឈៀងផងបើមិនអោបចកេះមិនធ្លាក់អញ្ចឹងតោងចកេះផងអីផងឯនេះកលេមកខ្វាច់ទៅឃើញប្រពន្ធប្តីអញហើយទៅដប់ឯណាគេថាទៅធ្វើការមកដល់ផ្ទះវិញអត់សួរនាំអីទាំងអស់ស្លឆ្អិនហើយសំលៀងតាំងតោទុកក្បែរហ្នឹងទៀតគ្រាន់តែសំលៀងទេទុកក្បែរចានឆ្នាំងបាយហ្នឹងទៅហើយចូលទៅក្នុងបន្ទប់សងំដេកទៅអត់គិតអត់និយាយរឿងអីទាំងអស់ប្តីមកដល់ផ្ទះវិញតពុះទ្វាប្រពន្ធអញឈឺអីឲ្យចេះអត់ដឹងរឿងទេប្តីនោះអត់ដឹងយកចុះចិត្តគ្នាវាមិនក្បត់ប្រពន្ធដែរណាអត់ដឹងរឿងអីទេគ្រាន់តែគេពឹងឲ្យទៅយកមកពេលហ្នឹងណាហើយដល់ចឹងទៅតកោះទ្វាអូនមានរឿងអីមិនសួរអញទេស្ត្រីយើងចឹងណាតកាលណាខឹងហើយសំឡេងមិនសូវព្រោះទេមិនសួរអញទេបងអីហើយចឹងមានរឿងអីអូនថាអើឯងធ្វើឯងដឹងច្រើនតែចឹងឯងធ្វើឯងដឹងហីធ្វើអីទៅអើមិនបាច់សួរអញទេបាយទឹកអញដាំឆ្អិនហើយចង់ស៊ីស៊ីទៅដួសស៊ីទៅប្តីនេះនឹកឃើញទៅទេឯងមកពីធ្វើការហត់ផងហើយចិត្តប្រុសហ្នឹងដូចខ្លាំងទៀតប្រពន្ធថាអញ្ចឹងមិនព្រមសួរនាំហេតុផលប្រពន្ធឲ្យច្បាស់ទេម្យ៉ាងប្រពន្ធហ្នឹងក៏អត់ហេតុអត់ផលទៀតថាអញ្ចឹងទៅប្តីនេះក៏ខ្លាំងដែរឆ្លោះគ្នាទាស់សម្ដីគ្នារហូតដល់ប្រពន្ធកាត់ដាក់កនិកាហើយខ្លាំងណាស់គ្រាន់បើណាស់បើគ្រាន់បើអញ្ចឹងចាប់ពីថ្ងៃហ្នឹងទៅអាណានិយាយរកអញមុនឆ្កែប្រពន្ធដាក់អញ្ចឹងណាអាហ្នឹងអត់អធិស្ឋានលើករឿងឧទាហរណ៍ទេឲ្យយើងយកមកគិតចង់បានប៉ុន្មាននាទីបងប្អូនហ្នឹងហើយនឹងមានកិច្ចការអីច្រើនទៀតណាហ្នឹងហើយការហ្នឹងហើយយើងមិនដូចប៉ុនទេឥឡូវគេកាត់ហើយការឥឡូវហ្នឹងកាត់ហើយអ្នកខ្លះការតែមកព្រឹកអីហ្នឹងអាត្មាឃើញគេការមកព្រឹកនិយាយពីច្បាប់ខ្មែរយើងពីមុនមកយើងអត់និយាយសម័យអង្គរក្រោយសម័យអង្គរភ្លាមទេយើងនិយាយត្រឹមសម័យអង្គឌួងមុនសម័យអង្គឌួងបន្តិចនេះយើងការ3យប់3ថ្ងៃបងណា3យប់3ថ្ងៃយើងអត់និយាយសម័យអង្គរទេការដល់មួយអាទិត្យទេយើងនិយាយពីសម័យអង្គឌួងក្រោយអង្គឌួងនេះយើងការ3យប់3ថ្ងៃបងណានឹង3យប់3ថ្ងៃអញ្ចឹងស្រីតដឹងក៏3ជើងដែរមិនមែនតដឹងមួយជើងទេណាឥឡូវហ្នឹងស្រីតដឹងមួយដងទេណាពីមុនស្រីតដឹង3ដងមុននឹងចូលស្រីតដឹងត្រូវទៅសួរស៊ើបគេ3ដងទៀតណោះទៅមើលចរិតលក្ខណៈណាកូនស្រីនឹងត្រឹមត្រូវឬមិនត្រឹមត្រូវមានបរិយមានមលូមានស្លាទៅនិយាយលេងសុត3ជើងដឹងថាគេនៅក្រមុំហើយណាមើលនិយាយពីតម្លៃស្ត្រីបន្តិចទៅណាយើងនិយាយពីរឿងហ្នឹងបន្តិចទៅបាទប្រហែល5នាទីឲ្យក្មេងឲ្យបងអូនបញ្យល់ណាទម្រាំបានគ្នាជាប្តីប្រពន្ធមិនមែនស្រួលដល់ឥឡូវទេបងអូនពិបាកណាស់ចំនួនម្ដាយឪពុកយាយតាយើងនោះមិនស្រួលទេយើងសិក្សាពីប្រវត្តិពីទំនៀមខ្មែរទៅតែស៊ើបគេ3ជើងហើយដល់ពេលត្រូវហើយ បានទៅចូលស្រីចូលសួរគេហ្នឹងស្រីតដឹងគេ3ជើងផ្លែឈើ38មុខទៅជើងទី1ជើងទី2ជើងទី3ហើយមិនមែនមកពេលតែមួយទេពេលខុសគ្នាសាច់កូនស្រីកំណត់ឲ្យមកក្នុងជើងទី1មកថ្ងៃនេះខែនេះជើងទី2មកថ្ងៃនេះខែនេះជើងទី3មកថ្ងៃនេះខែនេះអាម៉េចបានគេធ្វើអញ្ចឹងទី1គេឲ្យតម្លៃខាងស្ត្រីថាកូនស្រីមានតម្លៃណាស់ដែលអ្នកត្រូវតែគោរពត្រូវតែឲ្យតម្លៃខាងកូនស្រីទី2គេចង់មើលទឹកចិត្តខាងកូនប្រុសតើស្មោះត្រង់គេអត់ស្រឡាញ់គេអត់យកចិត្តទុកដាក់គេអត់បើកាស្រឡាញ់កូនគាត់មែនមកប្រហែលដងក៏នៅតែគេមកដែរអត់ខ្លាចខាតបងរបស់ទ្រព្យអីទេគេនៅតែមកអត់ខ្លាចខាតពេលវេលាមកពីស្រឡាញ់កូនគាត់ពិតប្រាកដតែបើអ្នកខ្លះគេមិនសូវស៊ូទៅមកតែពីរជើងគេធុញគេពេកទៅមើលចរិតលក្ខណៈខាងស្រីទៅមិនសូវស្រួលផងគេផ្ដាច់ត្រឹមហ្នឹងទៅបងហើយដល់តែដឹងបានហើយបងប្រុសមិនដប់គ្នាដូចយើងឥឡូវទេមិនគ្រាន់តែដឹងបានហើយអោបចកេះខ្វាត់ដប់តលិចតកើតអត់ទេតែដឹងបានហើយខាងប្រុសត្រូវនៅបំរើផ្ទះខាងស្រី6ខែបងឲ្យគេមើលលក្ខណៈកូនប្រុសនឹងសពតែកូនប្រុសនឹងចេះធ្វើការសពគ្រប់ពុះអស់រែកទឹកអីធ្វើកើតពេញលក្ខណៈពេញលក្ខណៈបើគេមើលតែ6ខែដូចមិនទាន់ត្រឹមត្រូវទេកូននឹងលេងច្រើនជាងធ្វើការគេឲ្យធ្វើ6ខែទៀតបើ6ខែមើលទៅនៅតែមិនត្រូវទេមួយឆ្នាំហ្នឹងគេផ្ដាច់ចោលហើយផ្ដាច់ទៀតណាអញ្ចឹងបានចាស់ជំនាន់ដើមគាត់ប្រត់គ្នាខឹងពេកអាចបង្ហើមួយឆ្នាំនៅតែផ្ដាច់បង្រត់តែកូនកំមុំហ្នឹងមើលយោហើយតែប្រត់ទៅហើយក៏ទៅជាបាយមកវិញត្រូវតែការឲ្យចាស់ជំនាន់ដើមបងដល់ការបានហើយណាហ្នឹងហើយ3ខែដបងហ្នឹងខាងស្រីសឹងតែអត់ទាន់ហ៊ានមើលមុខប្តីទេនិយាយពីរុំទុំស្លូតបូតណាស់អត់ហ៊ានមើលមុខប្តីទេប្តីនឹងអង្គុយហូបបាយទៅសើប្រពន្ធអញស្អាតតែមិនក៏ដោយហូបបាយអោនមុខចុះអញ្ចឹងណាអត់ហ៊ានមើលមុខប្តីគេពីស្លូតត្រឹមត្រូវណាស់ស្ត្រីខ្មែរជំនាន់ដើមបងហ្នឹងហើយបើពេលចូលស្រីតដឹងដូចគ្នាបើម៉ែមិនឲ្យចេញពីបន្ទប់អត់ហ៊ានចេញនៅក្នុងបន្ទប់បាត់ទ្វារចិត្តឆឹងតលម៉ែប្រាប់ទៅហកូនស្រីឥឡូវគេមកមើលកូនហើយណាកូនស្រីកូនមាសម្ដាយកូនលើកតែក្តៅមកទទួលញាតខាងប្រុសគេមកមើលខាងមើលកូនមើលលក្ខណៈកូនពេលមុនគេមកមួយថ្ងៃឬកន្លះខែនិយាយពីបង្ហាត់កូនស្រីគ្រប់សពពេលភ្ញៀវមកកូនដំណើរកូនត្រូវដើរអញ្ចេះកូនស្លៀកពាក់អញ្ចេះការនិយាយកូននិយាយអញ្ចេះកូនលើកដៃសាពះញាតខាងប្រុសអញ្ចេះបង្រៀនមកចប់ហើយប្រាប់មុនទៀតថ្ងៃហ្នឹងគេមកមើលកូនឯងចឹងកូនឯងត្រូវរៀបចំអិរិយាផងរៀបចំផ្ទះសម្បែងបោស្រះលាងជូតឆ្នាំងអីសម្អាតខោអាវផ្ទះសម្បែងឲ្យស្អាតប៉ុន្តែឥឡូវដូរហើយមិនមានន័យថាស្អែកគេមកមើលកូនហើយប្រាប់កូនឲ្យរៀបចំផ្ទះទេឥឡូវគេប្រាប់យើងឲ្យរៀបវិញឧបមាគេធ្វើការនៅពេញគេស្រឡាញ់គ្នានៅពេញហើយម៉ែនៅពងចាមនេះគេទេពីពេញទៅម៉ែស្អែកម៉ែលាងឆ្នាំងលាងចានបោសអាចមន់អាចទាស្អាតផងខ្ញុំនាំសង្សារខ្ញុំទៅលេងផ្ទះឃើញវាដូរហ៎ដូរពេលមុនយើងប្រាប់គេបើយើងប្រាប់គេកូនណាយកូនឯងរៀបចំអិរិយាបថឲ្យល្អរៀបចំផ្ទះសម្បែងឲ្យស្អាតទៅស្អែកគេមកមើលកូនឯងណាបោសសម្អាតជាក្រានជើងឆ្នាំងឲ្យល្អអាចមន់អាចទាកុំឲ្យនៅក្រោមផ្ទះអូស្អាតទៅគេមើលតាមហ្នឹងព្រោះចាស់ជំនាន់ដើមគាត់អត់មើលច្រើនទេទី1គាត់មើលពូជអំបូរណាទី2គឺគាត់មើលឡើងទៅមើលចក្រានជើងឆ្នាំងធំអាហ្នឹងឲ្យតែដល់ដឹងគាត់ឡើងទៅចក្រានហើយបើថាចក្រានហ្នឹងអត់មានផេះឆ្នាំងសភ្លឹងព្រោះដុតខ្យងដុតអាអស់ដល់អញ្ចឹងគូតឆ្នាំងវាខ្មៅហ្នឹងមានន័យថាកូនស្រីហ្នឹងអត់កើតទេប៉ុន្តែបើថាដុសសភ្លឹងហើយមានន័យថាកូនស្រីហ្នឹងកើតហើយជាក្រានជើងឆ្នាំងអត់មានផេះកូនស្រីហ្នឹងកើតហើយព្រោះគេដុតអស់ហើយដល់ឥឡូវឯងទៅមើលអញ្ចឹងមិនកើតបើគេដុតក្រានហ្នឹងមានខ្យងឯណាអញ្ចឹងមើលអញ្ចឹងអត់ត្រូវទៀតខុសសម័យកាលបងហ៎ពីមុនណាខុសទាំងអស់បើយើងគិតទៅខុសដូរមិនមែនដូរតែពេលការទេដូរអ្វីផ្សេងច្រើនណាស់ហើយដល់ពេលម៉ែប្រាប់ឲ្យចេញពីបន្ទប់បានចេញពីបន្ទប់អត់ហ៊ានចេញទេប្រាប់តាំងពីដំណើរដើរតាំងពីនិយាយហើយដល់ឲ្យយកទឹកមកហើយម៉ែឲ្យចូលបន្ទប់វិញកូនទៅបន្ទប់វិញចោះកូនចូលវិញចោះចប់កិច្ចការកូនហើយគេមើលតែប៉ុណ្្នឹងហើយគេសម្គាល់ប៉ុណ្្នឹងហើយគេគិតគ្នាហើយថាល្អមិនល្អកាន់តែដំណើរដើរចេញមកកាន់តែលើកដៃសាពះពាក្យសម្ដីនិយាយមកហ្នឹងយ៉ាងម៉េចអីយ៉ាងម៉េចហ្នឹងគេសម្គាល់បានប៉ុណ្្នឹងគេបានខ្លះហើយប៉ុន្តែឥឡូវអត់ទេមិនមែនមានន័យថាតម៉ែហៅចេញពីបន្ទប់បានចេញទេបើដឹងថាស្អែកកូនណាគេមកមើលកូនឯងហើយណានិយាយពីឡើងផាត់ការ៉ែមតាំងម៉ោង4នោះអ្នកខ្លះបងដល់ពេលភ្ញៀវមកហើយអត់មានចូលក្នុងបន្ទប់ចាំដល់ម៉ែហៅមកអង្គុយខ្ញុំស្ញឹងដាក់គេអញ្ចឹងឲ្យឆាប់ទៅបងវាខុសគ្នាបងខុសគ្នាបងហើយយើងអត់ដឹងថាបន្ទោសយ៉ាងម៉េចទេអាហ្នឹងវាត្រូវវិវត្តដល់ហ្នឹងណាត្រូវដើរដល់ហ្នឹងនិយាយលេងទៅចុះខ្ញុំបងហ្នឹងឥឡូវចូលរឿងយើងឯនេះបងដល់រឿងអីទេមិញហ្នឹងពីមុនការ3ថ្ងៃការ3យប់3ថ្ងៃឥឡូវយើងការតែមួយយប់មួយថ្ងៃទេណាកន្លែងខ្លះយើងការមួយព្រឹកទៀតប៉ុន្តែរឿងវប្បធម៌កុំឲ្យកាត់ច្រើនពេកអរិយធម៌ប្រពៃណីយើងណាយើងនៅតែរក្សាឲ្យបានគ្រប់មិនបានគ្រប់ទេយើងបានកុំឲ្យវាខ្វះច្រើនពេកទៅណាវាយើងនៅរក្សាបងនៅរក្សាប៉ុន្តែយោងតាមពេលតាមវេលាដែរហ្នឹងប៉ុណ្ណឹងចុះសរុបនិយាយពីរឿងពីអ្នកប្តីប្រពន្ធហ្នឹងឲ្យចប់ទៅណាជារឿងដែលយើងត្រូវពិចារណាក្នុងជីវិតយើងជាគូសកលស្វាមីដល់តែពេលប្រពន្ធដាក់កណិកាអញ្ចឹងប្តីនេះក៏ខ្លាំងដែរញោមឃើញទេវាអត់អធិស្ឋានបងថាអើ បើអញ្ចឹងចាប់ពីថ្ងៃហ្នឹងទៅបើអញនិយាយរកឯងមុនឆ្កែប៉ុន្តែបើឯងនិយាយរកអញមុនឆ្កែដូចតែគ្នាបងប្តីហូបបាយចូលបន្ទប់បាត់ទ្វាររៀងខ្លួនហើយពីថ្ងៃហ្នឹងទៅអត់មានដេកបន្ទប់ជាមួយគ្នាទេបែកតាំងបន្ទប់អត់តាំងនិយាយអាហ្នឹងក្នុងសភៅលោកគ្រូលោកគ្រូហាមិនចាំតិចទៀតមើលសភៅហ្នឹងពេលខឹងគ្នាហាមកុំអត់និយាយរកគ្នាឬក៏និយាយរកគ្នាដែលពីអសរោះត្រូវនិយាយរកគ្នានៅភាសាដើមដែលយើងធ្លាប់ប្រើពីមុនមកខឹងគ្នាមិនក៏ដោយនៅតែនិយាយរកគ្នាទោះពេលនិយាយអត់សូវព្រោះក៏ត្រូវនិយាយរកគ្នាហើយហាមកុំដេកក្រៅបន្ទប់រៀងខ្លួនឬក្មេងឥឡូវជួនកាលខឹងគ្នាទៅមួយទៅដេកផ្ទះខាងឪទៅមួយទៅដេកផ្ទះខាងម៉ែខ្លួនទៅហើយដល់ទៅអញ្ចឹងទៅចេះតែគិតអាប្តីចេះតែគិតមើលមើលមកទៅទៅទៀតមិនដឹងទៅរកអាណាទេអត់ដល់ប្រពន្ធគិតទៀតមើលទៅទៀតទៅទៀតមិនដឹងទៅរកអាណាតាមពិតអត់មានរឿងអីសោះបងអញ្ចឹងបានអាត្មាទៅសេថាបើខឹងគ្នាមិនក៏ដោយកុំដេកបែកគ្រែបើបែកបន្ទប់ឬបែកផ្ទះនៅតែសម្រានជាមួយគ្នាទៅធម្មតាយប់ខឹងគ្នាហ្នឹងថ្ងៃខឹងគ្នាហ្នឹងដេកបែកខ្នងក៏ដោយក៏ចិត្តអេកទៅហ្នឹងហើយកុំចេញក្រៅបន្ទប់រៀងខ្លួនដល់ដេកទៅជួនកាលទៅយប់ជ្រៅអីទៅវាធ្លាប់ណាញោមធ្លាប់ប្រពន្ធចេះធ្លាប់ដាក់ដៃលើប្តីចឹងទៅដល់ពេលយប់ហ្នឹងខឹងក៏ដោយប៉ុន្តែដេកលុកបាត់លែងដឹងខ្លួនណាវាធ្លាប់វាដៃនៅលើទ្រូងប្តីចឹងទៅព្រលឹមឡើងប្តីបើកភ្នែកមកឃើញដៃប្រពន្ធនៅលើទ្រូងអាញឹមប្រពន្ធអញគ្នាមិនខឹងឯណាតាមពិតនៅតែស្រឡាញ់អញតាមពិតគេអត់ទាន់ឈប់ខឹងប៉ុណ្ណាណាដល់ពេលប្តីនេះរៀងតុនតិចទៅព្រលឹមឡើងនិយាយរៀងតុនភាសាប្រុសតិចទៅប្រពន្ធក៏តម្លាក់តិចមកត្រូវគ្នាវិញបាទឃើញទេណាហ្នឹងអញ្ចឹងហើយទៅដេកក្រៅបែកបន្ទប់បែកអីអត់និយាយរកគ្នាទៀតរឿងកាន់តែធំហើយពីរនាក់ហ្នឹងអញ្ចឹងខឹងគ្នាដាក់កណិកាអត់និយាយរកគ្នាហើយដេកបន្ទប់បែកគ្នាទៀតផងហើយតាំងពីគាត់ឆ្លោះគ្នាមកគាត់អត់ហ៊ាននិយាយរកគ្នាអញ្ចឹងដល់មានការអីមិនទៅសេដាក់กระดาษទៅណាហើយមានក្តារខៀនមួយបាត់ដូចជាងទៅសេកាលវិភាគដាក់ឲ្យកូនសិស្សមើលអញ្ចឹងទៅសេទៅអ៊ុំម៉ាតាប្តីចង់ហូបសម្លកោអញ្ចឹងគាត់ទៅសេដាក់លើกระดาษហ្នឹងទៅបាត់ដាក់ក្តារខៀនអូនណាថ្ងៃហ្នឹងអូនឯងស្លកកោបងចង់ហូបកកោបាត់ដាក់លើក្តារខៀនទៅប្រពន្ធឃើញអសហ្នឹងអញ្ចឹងគាត់ទៅសេដាក់វិញទៅហើយគាត់បាត់វិញទៅថាបើចង់ស៊ីសម្លកោទៅទិញបន្លែមកអញស្លឲ្យស៊ីមិនទៅផ្អែមទេខាងស្រីយើងណាតែខឹងហ្នឹងមិនទៅផ្អែមទេបងហើយគាត់ណាបាត់បបាត់បបាត់បនឹងក្តារខៀនហ្នឹងខ្ញុំហើយគាត់ណាកដាហ្នឹងចង់ទំមមកត្រូវគ្នាហ្នឹង2 3 បេនោះបងហ្នឹងគាត់ណាបាត់បបាត់បទំមមកត្រូវគ្នានោះរាប់មិនងាយត្រូវព្រោះយើងអត់និយាយរកហេតុរកផលបងអត់ត្រូវទេណាដល់ថ្ងៃមួយត្រូវគ្នាត្រង់នេះប្តីថ្ងៃហ្នឹងត្រូវស្អែកហ្នឹងត្រូវទៅប្រជុំសំខាន់ហើយដល់ទៅប្រជុំសំខាន់ផ្ដាំប្រពន្ធប៉ាន់ផ្ដាំមិនមែនទៅនិយាយអីអត់ហ៊ាននិយាយទេព្រោះតែនិយាយគេថាឯងឆ្កែអញ្ចឹងវាចិត្តខ្លាំងដែរចឹងតសេដាក់กระดาษបាត់ដាក់ក្តារខៀនអូនណាស្អែកបងប្រជុំកិច្ចការសំខាន់ណាស់នៅកន្លែងការងារបើអញ្ចឹងទេអូនឯងដាស់បងផងម៉ោង6កន្លះដាស់បងរៀបចំខ្លួនបើតសេដាក់អញ្ចឹងហើយបាត់ដាក់ក្តារខៀនទៅនិយាយពីប្រពន្ធនេះគាត់តសេហើយគាត់បាត់ដាក់ក្តារខៀនដែរអត់អីទេចាំម៉ោង6អូនឡើងដាស់ហើយដល់ចូលសម្រានបន្ទប់រៀងខ្លួនទៅដល់ទៅពេលឯណាម៉ោង6គាត់ឡើងដាស់មែនប៉ុន្តែគាត់មិនមែនទៅគោះទ្វារណាគាត់មិននិយាយហៅឯណាគាត់ទៅសេដាក់กระดาษទៅបងងើបឡើងម៉ោង6ហើយហើយបាត់នៅក្តារខៀនដែរបងហើយប្តីនេះមានតែលឺស្អីដេកឯងដល់ម៉ោង7កន្លះដល់ម៉ោង7កន្លះភ្ញាក់ឡើងមើលនាឡិកាអូភ្ញាក់ព្រឹតពោះម៉ោងប្រជុំហើយកិច្ចការសំខាន់ផងថ្ងៃហ្នឹងត្រូវមាត់គេមែនតើយកពីខឹងដល់ខឹងទុកមានបានឯណាភ្លេចនឹកឃើញអាថាអាណានិយាយមាត់ឆ្កែទៅធាក់ទ្វាប្រពន្ធទៅគោះទ្វាផងទៅឈរច្រត់ចកេះថាអញផ្ដាំថាម៉េចប្រពន្ធបើកទ្វាមកអញផ្ដាំថាម៉េចអញផ្ដាំថាម៉ោង6ឲ្យដាស់អញផងព្រោះថ្ងៃហ្នឹងអញប្រជុំសំខាន់ណាហើយដល់ប្រពន្ធណាថាអញញឹមស្ញែងមកថាអឺអញថាឆ្កែឆ្កែមែនឃើញទេអារឿងចឹងហើយហ្នឹងនៅនឹកឃើញទៀតខាងប្រពន្ធណានៅតែនឹកឃើញទៀតឥឡូវសំណួរសួរថាតើចំណេញអីចម្លើយឆ្លើយមកវិញថាអត់មានចំណេញអីទេតាំងពីឆ្លោះគ្នាមកកូននឹងក៏មិនសូវបានរៀនបានសូត្ររៀនសូត្រក៏វាមិនចូលអារម្មណ៍មិនស្ងប់បើម៉ែឲ្យអត់មើលមុខគ្នាហើយសម្លក៏លែងសូវឆ្ងាញ់ដែរស្លជួនកាលទៅភ្លេច7ជួនកាលទៅភ្លេចគ្រឿងពេលជួនកាលទៅភ្លេចប្រហុកជួនកាលទៅភ្លេចអំបិលណាដោយសារអារម្មណ៍នោះវាចិត្តតែមិនមូលទៅស្លភ្លេចគ្រឿងភ្លេចត្រូវអស់អាឆាផលិតទៅខផលិតដែរជួនកាលមើលទៅឃើញអត់មានទឹកចាក់ទឹកថែមទៅខផលិតបដ ாய் ណាឆានងឆាផលិតហ្នឹងកុំចាក់ទឹកថែមណាកូនណាបើឆាវិញឃើញវាស្ងួតស្ងួតហ្នឹងអាហ្នឹងឆាតិចទៅវាចេញទឹកខ្លួនវាហើយតែឯងទៅចាក់ទឹកថែមអាហ្នឹងខផលិតខអានងដឹងអញ្ចឹងក្បួនវាបងអក្មេងៗខ្លះអត់ដឹងនេះចេញខអានងមែនបងអឺចឹងទេយើងប្រកាន់ចិត្តមានអធិស្ឋានអត់អោនលើកលែងឲ្យតម្លៃគោរពគ្នាទៅវិញទៅមកសេចក្តីសុខសុភមង្គលរមែងចម្រើនកើនកើតមាននៅនឹងខ្លួនយើងអត់មាននៅអ្នកណាឲ្យទេណាគេឈ្មោះកិត្តិយសណាកោតនឹងនាមនេះអត់បាត់ទេបើទោះបីជាអ្នកម្ដាយឃ្លាតចាកឆ្ងាយអស់100ឆ្នាំក្តី200ឆ្នាំក្តី300ឆ្នាំក្តី10ឆ្នាំក្តី20ឆ្នាំក្តីណាអ្វីដែលឃ្លាតទៅគឺរូបកាយតែកោតនឹងនាមមិនបានឃ្លាតបាត់បង់ទេត្រង់ចំណុចហ្នឹងហើយដែលអាត្មាសាបជាដាស់តឿនរឿយពុទ្ធបរិស័ទជាទូទៅថាយើងនៅរស់ធ្វើម៉េចឲ្យគេស្រឡាញ់គេអាណិតហើយស្លាប់ទៅហើយពិត200-300ឆ្នាំក៏ទៅនៅតែគេនឹករលឹកពីយើងណាហ្នឹងហើយរស់ឲ្យមានតម្លៃ។ ដូចជាសម្ដេចព្រះសង្ឃរាជជោតញាណោអីញោមមើល លោកសគត់ទៅ300ឆ្នាំទៅទៀត ក៏កោតនឹងនាមរបស់លោកនៅដក់ជាប់ណាដួងចិត្តរបស់កូនចៅប្រជាពលរដ្ឋទូទៅនៃខ្មែរជាតិសាសន៍យើងណា រហូតដល់ធ្លាយដល់ជាតិសាសន៍ដទៃក៏គេទទួលស្គាល់អំពីគុណតម្លៃរបស់ព្រះអង្គ។ រស់របៀបហ្នឹងទើបមានតម្លៃហ្នឹងហើយ។ ហើយថ្ងៃនេះចង់ដោះស្រាយសំណួរកូនចៅញោមស្រីម្ចាស់ប៉ុនអីឆ្ងល់ពីកិច្ចកម្មវិធីប៉ុនសពនឹងយ៉ាងណាយ៉ាងណា ធ្វើមិនបានប៉ុន ធ្វើមិនបានប៉ុន ធ្វើមិនត្រូវ ធ្វើមិនខុសអីណា។ ញោមឆ្ងល់មិនពេញចិត្តមិនយល់ត្រង់ចំណុចណាមួយ ញោមអាចសួរបាន មកដោះស្រាយចម្ងល់ឲ្យញោមស្ដាប់ ដើម្បីឲ្យញោមអស់មន្ទិលក្នុងការធ្វើបុណ្យណា។ តើយើងធ្វើម៉េចយ៉ាងម៉េចខ្លះ ឆ្ងល់អីខ្លះក្នុងពិធីកិច្ចនឹងយ៉ាងណាយ៉ាងណា ញោមអាចសួរបានអូណា។ ញាតិមិត្តចិត្តខាងអ្នកមកស្ដាប់ក៏ដូចគ្នាណា មិនឆ្ងល់តែក្នុងប៉ុនហ្នឹងទេ ក្រៅប៉ុនហ្នឹងក៏ញោមអាចឆ្ងល់បាន ឲ្យតែកិច្ចពាក់ព័ន្ធក្នុងពុទ្ធសាសនាណា អាចសួរបាន។ មកចាប់ផ្ដើមណា មានឆ្ងល់អីទេញោម? អត់ឆ្ងល់អីទេ? អត់ឆ្ងល់តែញោមចា ញោមចាចេះហើយណា។ តែសម្រាប់ញាតិញោមអាចនឹងមានឆ្ងល់ត្រង់ចំណុចណាមួយក្នុងការធ្វើបុណ្យហ្នឹងណា។ បើអត់ឆ្ងល់ទេទេហ่ะ ហ៎ អត់ទេ និយាយក្រោយអត់អីទេហ่ะ បងហ្នឹងឯងចេះអស់ហើយ បានអីឆ្ងល់ណែ? ឆ្ងល់អាចសួរបានបងហ្នឹងបង។ 7ថ្ងៃចឹងមកខ្ញុំដាក់ខ្លួនទេ ខ្លួនគាត់ចែកឋានទេ អឺណា ចែកឋានទៅហើយ 7ថ្ងៃក្រោយដឹងខ្លួនវិញទេណា។ ចង់សួរសំណួរហ្នឹង ចង់សួរអញ្ចេះណា ពលរដ្ឋខ្មែរជាទូទៅគាត់ច្រើនតែមានជំនឿថា ស្លាប់ទៅហើយ7ថ្ងៃណា ត្រូវធ្វើពិធីបុណ្យ7ថ្ងៃ ព្រោះ7ថ្ងៃហ្នឹងណា វិញ្ញាណក្ខន្ធរបស់អ្នកស្លាប់ហ្នឹងឡើងមកទទួលផលណា ធ្វើបុណ្យខុសថ្ងៃ7ថ្ងៃហ្នឹង គាត់អត់អាចមកទទួលផលណា។ នេះមិច្ឆាទិដ្ឋិហើយ ការយល់ខុសណា មិនត្រឹមត្រូវទេណា។ បុណ្យកុសលជូនដល់អ្នកស្លាប់ មិនមែនគាត់ បើនិយាយពីដឹងខ្លួនមកវិញនោះ អត់ដឹងទេណា។ កាលណាអាសាសៈបាសាសៈខណ្ឌ5នឹងផុតរលត់ហើយ ចប់ណា មិនអាចវិលត្រឡប់មកវិញបានទេ។ រូបរាងកាយនេះប្រៀបហាក់បីដូចជាអង្កត់អស់ហើយ។ ចាប់ពីពេលនេះទៅ ព្រះអង្គសម្ដែងតអជារੰវតយ៉ាងកាយោបថវងអធិសេសតិឈុទ្ធោអបេទវិញ្ញាណោនិរដ្ឋੰវកលង្ករੰ កាយនេះមិននៅយូរប៉ុន្មានឡើយ តែមានវិញ្ញាណទៅប្រហើយជាកាយ គឺគេបោះបង់ចោល ក៏នឹងដេកសង្កត់នៅលើផែនដី ក្នុងការនោះឯងដូចជាអង្កត់អស់ រកប្រយោជន៍គ្មានណា។ ទាំងយើងទាំងគេ កាលណាអសាសៈបាសាសៈខណ្ឌ5នឹងរត់ចោលរូបហើយ ចប់ណា លែងដឹងខ្លួនទៀតហើយ ចង់គេយកទៅណាក៏អត់ដឹងដែរណា។ ប៉ុន្តែយល់ពីបំណងដែលគាត់ចង់សួរ ប្រជាពលរដ្ឋភាគច្រើនសួរអញ្ចឹង ធ្វើបន់ខុសថ្ងៃ7ថ្ងៃណា ខ្មោចនឹងទៅបាត់ហើយណា វិញ្ញាណនឹងទៅបាត់ហើយ អត់ឡើងមកទទួលផលបានទេណា។ បើធ្វើ100ថ្ងៃ ក៏ថ្ងៃគ្រប់100ថ្ងៃ លើស100ថ្ងៃ ដូចថា101ថ្ងៃអី ធ្វើអត់បានទេ។ ត100ថ្ងៃ ខួបមួយឆ្នាំ តមួយឆ្នាំគត់មួយឆ្នាំបានធ្វើខួបមួយឆ្នាំ ព្រោះថ្ងៃហ្នឹងគាត់ឡើងមកទទួលមួយឆ្នាំហ្នឹងណា។ ហ្នឹងយើងយល់ខុសណា មិនត្រូវទៅតាមពុទ្ធអវាទរបស់ព្រះដែលមានពភិទេ។ លោកស្លាប់ទៅហើយ មិនកំណត់ថា7ថ្ងៃបានយើងធ្វើឲ្យចំ7ថ្ងៃបានលោកទទួលផល ខុសពី7ថ្ងៃធ្វើមិនកើត ខុសពី100ថ្ងៃធ្វើមិនកើត លោកឡើងមកទទួលមិនឡើងមកទទួល ខុសថ្ងៃអីអត់ទេណា។ ថ្ងៃណាក៏យើងធ្វើបាន អាស្រ័យលើពេលវេលានៃអ្នករស់នេះ ទំនេរពេលណាធ្វើពេលហ្នឹងចុះ។ ឧទាហរណ៍តែគាត់បែកកាយរំលែងខណ្ឌទៅ7ថ្ងៃ ប៉ុន្តែចំថ្ងៃហ្នឹងមានតរៈចាំបាច់លើកទៅ8ថ្ងៃក៏អត់តខុសតោះនេះញោម ទៅ9ថ្ងៃក៏មិនតខុស អត់តខុសអីទេណាហ្នឹងហើយ។ គាត់ស្លាប់ទៅហើយ គឺចតិបរិសន្ធិភ្លាម ចតិស្លាប់ បរិសន្ធិកើតណា។ គ្រាន់តែចតិគឺបរិសន្ធិឯង ប៉ុន្តែគ្រាន់ថាបរិសន្ធិនឹងវាមិនដឹងថាបរិសន្ធិក្នុងកំណើតអីណា មិនដឹងថាមនុស្សស័កសម្បត្តិចៈ ឬក៏ទេវៈស័កសម្បត្តិចៈ ឬក៏ណាអាស្អីចាក់ផ្សេងមួយទៀតណា យើងអត់ដឹងទេ។ គ្រាន់តែមិនដឹងថាកើតជាកំណើតអី ប៉ុន្តែតបដិចតិគឺបរិសន្ធិ ស្លាប់គឺកើតមកវិញណា ស្លាប់កើតហ្នឹងហើយ អត់មាននៅវិលវល់អីទេណាហ្នឹងហើយណា។ ស្លាប់ភ្លាមកើតភ្លាមណា គ្រាន់តែមិនដឹងជាកំណើតអី បងទៅមនុស្សទៀតក៏ថាបានណា មកតិរិឆានក៏យើងអត់ដឹង ទៅនរកទៅប្រែតក៏យើងអត់ដឹងណា។ គ្រាន់តែដឹងថាកពីដីកាលោកបញ្ជាក់យ៉ាងច្បាស់ ចតិបរិសន្ធិ ស្លាប់ភ្លាមកើតភ្លាមណា។ ដូចជាបខុមួយអង្គដែលលោកស្រឡាញ់ជាប់ជាពាក់នឹងជីវរអ្នកអាហ្នឹង មុននឹងស្លាប់ហ្នឹងចឹងបាន អាត្មាចេះតែឲ្យមកធឲ្យធលោកយាយនឹងកាលគាត់នៅបច្ចុប្បន្ន ដើម្បីឲ្យគាត់ពិចារណាមកបញ្ជាក់រឿយរឿយថា មកយាយសតិមកយាយត្រូវរលឹកណា។ អ្វីដែលមកយាយត្រូវរលឹកគឺ ពុទ្ធាំសរណង្កេឆាមិ ធម្មំសរណង្កេឆាមិ សង្ឃំសរណង្កេឆាមិណា ពុទ្ធពធប្រសងនេះរលឹករឿយរឿយណា។ ហើយបើយើងនឹកឃើញកូននៅនឹងកូន ណាអត់ទៅណាឆ្ងាយពីកូនបើមិនកើតក្នុងផ្ទៃកូនគឺក្បែរស្អីកូនណាជាប់នឹងសពុតនៅនឹងសពុតជាប់នឹងអាវនៅនឹងអាវណាជាប់នឹងទ្របនៅនឹងទ្របណាមើលភិក្ខុមានសម្ដែងយ៉ាងច្បាស់ភិក្ខុមួយអង្គលោកស្រឡាញ់ចីវរនោះគេប្រគេនសាច់កណាត់នោះវាស្អាតពេកអត់ហ៊ានប្រើអង្គុយទាំងអែលចីវរនឹងស្រឡាញ់អូយស្រឡាញ់ណាមិនតាន់បានប្រើផងដាច់ខ្យល់សកុតទៅដល់សកុតទៅវាស្រឡាញ់ចីវរហ្នឹងអាជីវ័នអាចិត្តហ្នឹងតោងទៅរឿងចីវរហ្នឹងបរិសន្ធិអត់ទៅណាឆ្ងាយមកកើតជាចៃនៅចីវរហ្នឹងឃើញទេណាអញ្ចឹងចត់តិឲ្យបរិសន្ធិណាគ្រាន់តែថាយើងធ្វើបុណ្យនេះជាការរលឹកគុណនឹកគុណហើយផ្សាយមេត្តាឧទ្ទិសទៅតិរិឆានក៏អាចទទួលផលបានប្រែតក៏អាចទទួលផលបានប៉ុន្តែប្រែតហ្នឹងមានកំណត់ប្រកតោវិជីវការប្រែតនៃជាមតនិកៈប្រែតអញ្ចឹងជាដើមទទួលបាននៅធ្ងន់ពីហ្នឹងទៅទទួលអត់បានទេណាឥឡូវនិយាយរឿងយើងនេះអ្នកខក7ថ្ងៃក៏ធ្វើបានដែរណាហើយមិនមែន7ថ្ងៃបានគាត់ដឹងខ្លួនភ្ញាក់មកវិញអត់ទេណាកាលណាអសាសៈបសាសៈខណ្ឌ5នឹងរលត់ចប់បន់ដូចគ្នាដែរធ្វើថ្ងៃណាក៏បានដែរមិនតោះខុសទេប៉ុន្តែអត្តន័យ7ថ្ងៃនិងអត្តន័យ100ថ្ងៃវាមានខួបនឹងវាមានប្រវត្តិតាក់តងដូច100ថ្ងៃអីមានប្រវត្តិណាហើយរឿង100ថ្ងៃនិង7ថ្ងៃហេតុអីបានគេចាំបាច់ធ្វើ7ថ្ងៃឬ100ថ្ងៃឬ1ឆ្នាំណាដែលយើងដឹកនាំធ្វើមកទម្លាប់100ថ្ងៃយើងធ្វើ7ថ្ងៃយើងធ្វើ1ឆ្នាំយើងឆ្នើខួប2ឆ្នាំ3ឆ្នាំយើងធ្វើតគម្រប់គុតអញ្ចឹងយើងធ្វើណាអានេះគ្រាន់តែជាការរលឹកគុណគាត់នឹកខួបគាត់ថ្ងៃដែលគាត់បែកឃ្លាតយើងទៅណាអត្តន័យនៃពាក្យថាខួបបើអត្តន័យនៃពាក្យថាខួបឧទាហរណ៍ក្នុងមួយសប្តាហ៍7ថ្ងៃមានមួយថ្ងៃសម្រាប់កំណត់ដឹងតែថ្ងៃនេះគម្រប់មួយសប្តាហ៍ហើយក្នុងមួយខែមាន30ថ្ងៃឬ29ថ្ងៃមានមួយថ្ងៃសម្រាប់កំណត់ដឹងតែថ្ងៃនេះគម្រប់មួយខែហើយណាមួយឆ្នាំ365ថ្ងៃ2ដល់10ខែមានមួយថ្ងៃសម្រាប់កំណត់ដឹងតែថ្ងៃនេះគម្រប់មួយឆ្នាំហើយណាអានឹងធ្វើឡើងដើម្បីអត្តន័យនៃការរលឹកគុណនិងគម្រប់ខួបជាការរលឹកគុណនៃការបែកធ្លាយរបស់គាត់តែប៉ុណ្ណោះណាប៉ុន្តែបើថាធ្វើខុសថ្ងៃហ្នឹងឬចំថ្ងៃហ្នឹងបានដល់ខុសថ្ងៃហ្នឹងមិនបានដល់អត់ទេណាហើយមានឆ្ងល់អីទៀតទេអស់ហើយណាហ្នឹងហើយបាទឥឡូវទេតិចទៀតចប់ណាចង់ស៊ូបានបងណាបុណ្យបាបមានដែរអត់ណាហ្នឹងហើយអូហ្នឹងហើយបុណ្យបាបមានទេហើយកូនចៅដែលមិនបម្រើមេដាបៃតាហ្នឹងថ្ងៃក្រោយទទួលផលអ្មេចដែរហ្នឹងហើយយល់ហើយសំណួរហ្នឹងល្អបុណ្យបាបមានដែរឬទេសំណួរនេះយើងឆ្លើយមកវិញដោយការមើលបច្ចុប្បន្ននេះសិននេះយើងក៏មើលសម្បរាយកថាឬអតីតដែលយើងមើលអត់ឃើញណាខាងមុខនិងពីមុនមកយើងមើលអត់ឃើញយើងកុំអាលនិយាយបុណ្យបាបមានអីអត់ឥឡូវចង់ដឹងថាបុណ្យបាបមានឬមិនមានយើងមើលបច្ចុប្បន្ននេះហើយយើងសម្បាច់ចង់សង្កេតតិរិឆានេះយើងសង្កេតតែមនុស្សចុះណាបុណ្យបាបមានឬអត់កើតជាមនុស្សដូចគ្នាញោមកើតជាមនុស្សដូចគ្នាអាត្មាមិនទាន់ថាមានឬមានទេបើមកលើកឧទាហរណ៍ឲ្យញោមវិនិច្ឆ័យខ្លួនឯងកើតជាមនុស្សដូចគ្នាអ្នកខ្លះកើតក្នុងតកូលខ្ពង់ខ្ពស់ឧត្តមមន្ត្រីឧបនាយករដ្ឋមន្ត្រីទេសរដ្ឋមន្ត្រីរដ្ឋមន្ត្រីក្នុងក្រសួងអង្គការស្ថាប័នរដ្ឋឯកជនកើតមកដេកសាឡុងដេកពូកស្រាប់អ្នកខ្លះទៀតកើតជាមនុស្សដែលកើតក្នុងតកូលក្រខ្សត់អត់ឃ្លានលំបាកតោយៈវេទនារកព្រឹកខ្វះល្ងាចរងាចខ្វះព្រឹកបើខោមិនខោអាវមិនអាវអាកើតក្នុងតកូលក្រខ្សត់អត់ឃ្លានហើយរូបក៏មើលអត់យល់ទៀតពីការដៃពីការជើងក៏ងងខ្វាក់ខ្វិនជារីពីការកូនខ្លះកើតមកចំតកូលពងពោះដែរប៉ុន្តែម្ដាយឪពុកអត់ស្រឡាញ់បោះបង់ចោលណាដូចសัตว์ដូចធាតុណាអ្នកខ្លះទៀតកើតក្នុងតកូលក្រអភ័ព្វហើយត្រូវម្ដាយឪពុកហ្នឹងយកទៅបោះចោលក្នុងធុងសម្រាមធំឡើងដើរលើកដៃសុំទានតាមចញ្ចប់ផ្ទះអ្នកដទៃណាអ្នកខ្លះកើតមកក្នុងតកូលខ្ពស់អ្នកខ្លះកើតមកក្នុងតកូលទាបអ្នកខ្លះកើតមកមានរូបល្អពេញលក្ខណៈអ្នកខ្លះកើតមកមិនពេញលក្ខណៈយើងមើលតែប៉ុណ្្នឹងយើងអាចវិភាគបានតើបុណ្យបាបមានឬអត់ណាបើយើងបុណ្យខ្ពស់យើងអត់ទៅកើតកាន់អង្គលកាន់ឈ្នាងកាន់កញ្ជ្រែងទេមែនទេយើងកើតក្នុងតកូលនាយករដ្ឋមន្ត្រីឧបនាយករដ្ឋមន្ត្រីទេសរដ្ឋមន្ត្រីរដ្ឋមន្ត្រីបាត់ហើយណាអ្នកមានបុណ្យគេកើតមកដេកសាឡុងដេកពូកខ្ញុំបម្រើទាសាទីសីស្វេស្រាំហើយបាត់ណាហើយយើងអ្នកខ្វះបុណ្យនេះមានបុណ្យដែរបានកំណើតជាមនុស្សដែរតែបុណ្យហ្នឹងវាតិចវាតាក់តែងឲ្យយើងទៅកន្លែងតិចមិនខុសគ្នាពីអ្នកមានចំណេះចេះដឹងខ្ពស់គេទៅកន្លែងខ្ពស់អ្នកប្រឹងគេមានអ្នកមិនប្រឹងគេក្រអ្នកណាសន្សំបុណ្យបានច្រើនទៅកន្លែងល្អអ្នកធ្វើបុណ្យបានតិចមកកន្លែងតិចដែរតោះនេះណាអញ្ចឹងបុណ្យបាបពិតជាមានជាក់ជាប្រកបពីព្រោះព្រះអង្គសម្ដែងតកម្មទាយាតោកម្មយោនីកម្មពន្ធុកម្មបរិសារណោយ៉ាងកម្មង្ករិសាមិកល្យាណងវាបាបការីវាតសទាយាតោបវិសតិព្រះអង្គសម្ដែងច្បាស់ណាសត្វលោកកើតមកដោយសារកម្មតាក់តែងកុសលនិងអកុសលមានកម្មជាមរតកមានកម្មជាទាយាតមានកម្មជារបស់ខ្លួនណាកើតមកខ្វាក់ខ្វិនជារីវិការកងងដៃកងងជើងកើតមកមានអ្នកខ្លះខ្ពស់អ្នកខ្លះទាបអ្នកខ្លះល្អអ្នកខ្លះក្រក់អ្នកខ្លះសអ្នកខ្លះខ្មៅអ្នកខ្លះខ្លៅអ្នកខ្លះបណ្ឌិត ណាអ្នកខ្លះប្រឹងមួយជីវិតអត់មានរួចពីណាទៅអង្គស្រកឆ្នាំងអត់គ្រប់អ្នកខ្លះរៀនរហូតដល់តពេកអស់នៅតែមិនចេះណាឧបនិស្ស័យវាសន្សំខុសគ្នាអាហ្នឹងអញ្ចឹងណាអ្នកខ្លះគេអត់បាច់ប្រឹងទេដាក់ដឹងតែមានដុះឡើងណាអាហ្នឹងឧបនិស្ស័យវាសន្សំខុសគ្នាមានកម្មជាមរតកកម្មជាទាយាទពូជដែលយើងសន្សំពីអតីតមកយកមកប្រើក្នុងបច្ចុប្បន្នបានប៉ុណ្ណាប្រើប៉ុណ្ណឹងណាយើងពិចារណាដល់នេះទៀតបើចុះអ្នកខ្លះកើតមកហេតុអីមិនទាន់ឃើញពលឺថ្ងៃផងស្លាប់ទៅវិញណាអ្នកខ្លះកើតមកបាន20ឆ្នាំរូបម្ដាយឪពុកកំពុងតែស្រឡាញ់ពេញរូបពេញរាងស្លាប់ទៅវិញណាអ្នកខ្លះ30ឆ្នាំកូនមានប្រពន្ធមានកូននៅលហកស្លាប់ទៅបែកប្រពន្ធបែកកូនចោលណាអ្នកខ្លះរស់70ឆ្នាំ80ឆ្នាំ90ឆ្នាំឃើញទេវាខុសពីគ្នាអ្នកសន្សំប៉ុណ្ណាប្រើប៉ុណ្ណឹងណាសន្សំបានប៉ុណ្ណាប្រើប៉ុណ្ណឹងណាបុណ្យបាបគុណទោសនឹងវាចែកដាច់ពីគ្នាអញ្ចឹងយើងសន្សំពីអតីតមកបានប៉ុណ្ណាប្រើបច្ចុប្បន្ននឹងប៉ុណ្ណឹងណាហើយដើម្បីចង់ឲ្យបានអាយុវែងយើងរក្សាសិក្ខាបទទីប្រមាណដឹងទេហ៎ញោមញោមដើម្បីចង់បានអាយុវែងរក្សាសិក្ខាបទអីណាកុំសម្លាប់សត្វបាណាទី1ណាហ្នឹងហើយបាណាទេបាតាវិចក្រិយាធ្វើឲ្យសពសត្វដែលមានជីវិតឲ្យចាក់សូន្យបាត់វិនិច្ឆ័យចាត់បងពីជនទៅអាត្មាចេះតែគិតថាមនុស្សយើងរាល់ថ្ងៃនេះពេលខ្លះយើងពិចារណាទៅអាក្រក់ជាងយៈទៅទៀតយើងមិនបាច់ទៅរកយៈឯណាទេណាស៊ីគ្រប់សពហ្នឹងហើយណាសត្វធាតរហូតដល់ឥឡូវនេះអាត្មាទៅទេសនៅកចេះឃើញគេស៊ីដល់ដល់ក្របទៀតបាទលីងទាំងកចែងទាំងកចែងពោះអីអាំងអាណេកអាណោកមើលទៅអាត្មាអណោយធំអោលោកហើយបាទមនុស្សណាអ្នកណាអាក្រក់ជាងមនុស្សទៀតញោមបាទណាហើយហេតុតែអាត្មាមិនដឹងទេព្រោះនៅវត្តតាំងពីក្មេងអាយុ6ឆ្នាំអត់ដែលស្គាល់បានសម្លាប់សត្វបានមួយទេអត់តែបើដើរជន់អត់ដឹងដោយហេតុអចេតនានឹងដឹងទេហើយយើងពិចារណាមើលអាហ្នឹងវាផ្ដើមពីអាតូចតូចហ្នឹងទៅណាដូចជាសាសនាផ្សេងផ្សេងយើងអត់ប៉ះពាល់គេទេហេតុអីបានវាកាប់សម្លាប់ទៅជារឿងធម្មតាណាស្ពីក្របបែកខ្លួនឯងមួយសម្លាប់គេឲ្យបានច្រើនអូណាវាមានទស្សនៈមនោគមវិជ្ជាផ្ដល់ឲ្យក្មេងតាំងពីតូចមកថាឯងណាអាលកសត្វសម្លាប់សត្វបានកាន់តែច្រើនបុណ្យបានកាន់តែច្រើនព្រះចាំទទួលនៅឋានលើជាដើមណាអាហ្នឹងសត្វមនោគមវិជ្ជាណាហើយវាឲ្យអាលកគោអាលកកបីរាល់ថ្ងៃចឹងកូនចៅវាឲ្យមើលរបៀបអាលកអាលអីហ្នឹងដល់វាឃើញឈាមឬសម្រែកហ្នឹងរាល់ថ្ងៃទៅវាអាលកមនុស្សដូចអាលកសត្វធម្មតាហើយសម្រាប់យើងអ្នកកាន់ពុទ្ធសាសនាធ្វើអត់កើតទេណាដូចអាត្មាអីគ្រាន់តែលើកកវិតឡើងធ្លាក់ស្លាប់ដាច់ចោលបាត់ណាហើយយើងមើលដូចជាអង្កែបអីបងណាយើងអាលកអត់បានពិចារណាសោះធម្មជាតិសត្វនេះញោមពិចារណាវិភាគសភាវគតិនៃសត្វនេះដៃវា5ជើងវា5ណាម្រាមវា5ដូចយើងអញ្ចឹងណាក្បាលពោះរុនផ្សិតអីទៅដូចញោមបាទណាហើយសត្វហ្នឹងខុសពីសត្វនានាពេលណាដែលយើងលើកកបាត់ដាក់ដល់កវាហ្មងនឹងអាលកណាចាក់គ្រាន់តែចាប់វាមកលើកកបាត់យកមកបង្ហាញឃើញដៃវានោះគុំចូលគ្នាអញ្ចឹងណាញោមចំណាំអ្នកអាលកអង្កែបឃើញណាបំហងនឹងអាលកដៃវាគុំចូលគ្នាអញ្ចឹងវាចង់ជាពះយើងថាវាខ្លាចនឹងសេចក្តីស្លាប់ប៉ិនយើងមានដែលគិតសពិតដល់សភាវគតិនៃសត្វតែគ្នាខ្លាចសេចក្តីស្លាប់ដូចយើងឯណាអត់ទេគិតតែពីឆ្ងាញ់ខ្លួនឯងរស់ខ្លួនឯងណាអាហ្នឹងរស់របៀបដូចខ្លាហើយមនុស្សគេអត់ឲ្យរស់របៀបដូចខ្លាទេណាតែរាល់ថ្ងៃមនុស្សរូបរស់របៀបខ្លាហ្នឹងច្រើនដែរណាដើម្បីគ្រួសារកូនចៅខ្លួនឯងធ្វើគេទឹកភ្នែកទឹកសបោណាអាហ្នឹងខ្លាអញ្ចឹងអ្នកណាងាប់មិនក៏ងាប់ទៅអ្នកណាយ៉ាងម៉េចក៏យ៉ាងម៉េចទៅអត់គិតខ្វល់ឲ្យតែគ្រួសារខ្លួនឯងរស់ឲ្យតែកូនខ្លួនឯងរស់ណាប៉ុន្តែខ្លាអាក្រក់យ៉ាងណាក៏ដោយមិនស៊ីកូនឯងទេមែនទេអាត្រង់ហ្នឹងដែលព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងថាមេដាមេដាមានគុណដែលកាត់ថ្លៃអត់បានត្រង់ហ្នឹងទោះបីជាគាត់អាក្រក់ប្រព្រឹត្តអបាយមុខបញ្ចវរឿលួចឆក់ប្លន់កប់កេងប្រវាញ់ឈ្នាននេះជេរបចោអ្នកដតីក៏ដើម្បីកូនដើម្បីចៅណាទោះបីជាគាត់នៅខាងក្រៅគាត់ធ្វើអាក្រក់ក៏ដើម្បីកូនដើម្បីចៅនេះទំហំទឹកចិត្តម្ដាយដែលយើងកាត់ថ្លៃអត់បានឪពុកដែលយើងកាត់ថ្លៃអត់បានខ្លាដូចគ្នាដែរស្រែកឃ្លានយ៉ាងម៉េចក៏ដោយមិនស៊ីសាច់កូនឯងទេស៊ីសាច់អ្នកដតីប៉ុន្តែអត់ស៊ីសាច់កូនឯងទេឃ្លានស្រែកយ៉ាងណាក៏ដោយនេះសត្វផងវាស្រឡាញ់កូនប៉ុណ្ណឹងចោះទម្រាំមនុស្សណាកូនចៅគិតដល់ប៉ុណ្ណឹង